បងប្អូនយើងទាំងអស់គ្នាថ្ងៃនេះមានអតិថិជនមួយទៀតហើយគាត់មកទទួលយកនៅសេវាកម្មម៉ាស្សាយើងខ្ញុំបាទហើយគាត់គឺជាអតិថិជនទី2ទី3ហើយបាទថ្ងៃនេះប៉ុន្តែខ្ញុំបានបង្ហាញបងប្អូននៅការរវល់ឥឡូវនេះមានអតិថិជនគាត់ចូលមួយខ្ញុំឆ្លៀតពេលបង្ហាញបងប្អូនណានេះបងប្អូនទស្សនាលេខទៅបានរូបភាពទាំងស្រុងតែម្ដងគឺអតិថិជនក៏មកទទួលនៅសេវាកម្មម៉ាស្សាដៃទេបាទចាប់សរសៃជនវិការភ្នែកជាងខ្ញុំណាបងប្អូនបាទអញ្ចឹងបងប្អូនមើលទៅគាត់ឈឺចង្កេះបងប្អូនគាត់មកហ្នឹងគាត់ឈឺចង្កេះបាទថ្ងៃនេះគេមានអតិថិជនគឺគាត់ជាសុភាពនារីបាទគាត់មកឲ្យភរិយារបស់ខ្ញុំហ្នឹងសម្រួលសរសៃជូនគាត់បងប្អូនបាទសម្រាប់បងប្អូនចង់ម៉ាស្សាដូចគាត់បាទបងប្អូនអាចម៉ាស្សាបានណាទឹកដីខេត្តកំពតបងប្អូនលេខទូរស័ព្ទ070 078 97 32 98បាទអញ្ចឹងអរគុណបងប្អូនយើងបាទជម្រាបលាត្រឹមនេះសិនបាទ។